មូលហេតុដដែលឆេះរថយន្តលុចស៊ីមួយគ្រឿងទៀតហើយរថយន្តម៉ាកលុចស៊ីមួយគ្រឿងខណៈដែលកំពុងតែបើកបរធ្វើដំណើរតាមផ្លូវសុកសុកស្រាប់តែឆ្លងចរន្តអគ្គិសនីឆាបឆេះយ៉ាងសន្ធោសន្ធៅនៅតាមផ្លូវជិតអូឈើទាលក្រុងព្រះសីហនុបង្កមានការភ្ញាក់អើលការពីវេលាម៉ោង 10ព្រឹកនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020សមត្ថកិច្ចបញ្ជាក់ថារថយន្តដាក់អគ្គិភ័យឆាបឆេះនេះម៉ាកលុចស៊ី អូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សអូដេនមិចបំបត្តិឈឺក្បាលពលពលពលអូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ទើបមិនបណ្ដាលឲ្យរថយន្តរងការខូចខាតធ្ងន់ធ្ងរទេគឺខូចខាតតែផ្នែកខ្លះប៉ុណ្ណោះនិងមិនបណ្ដាលឲ្យមនុស្សរងគ្រោះថ្នាក់ឡើយ